រាប់ជីវភាពរស់នៅរបស់បងប្អូននៅក្នុងឱកាសនៃការប្រពៃពិធីច្រត់ព្រះនគរនាថ្ងៃនេះដែរក៏បង្ហាញឲ្យឃើញនៃការយកចិត្តទុកដាក់របស់ព្រះមហាក្សត្រក៏ដូចជាថ្នាក់ដឹកនាំរដ្ឋទាំងអស់ដើម្បីលើកដំកើងនៅព្រឹត្តិប្រវេណីដ៏ថ្កើងថ្កានរបស់ព្រះមហាក្សត្រនៃប្រជាជនកម្ពុជាយើងដែលជារៀងតមកតែងតែប្រពធ្វើជារៀងរាល់ឆ្នាំដើម្បីបង្ហាញអំពីវប្បមង្គលហើយក៏ជាការប្រកាសមួយសម្រាប់ប្រជារាស្ត្រខ្មែរយើងថាចាប់ពីថ្ងៃច្រត់ព្រះនគរនេះតទៅគឺជាពេលវេលារដូវវស្សាបានឈានចូលមកដល់ហើយប្រជាកសិករយើងគ្រប់រូបត្រូវតែត្រៀមនៅខេត្តតុបកសម្រាប់ការងារបង្កបង្កើនផលឲ្យបានគ្រប់គ្នាហើយត្រូវត្រៀមពូជក៏ដូចជាការភ្ជួរដាស់ដីឲ្យបានទាន់រដូវកាលដើម្បីធ្វើយ៉ាងណាឲ្យការងារបង្កបង្កើនផលរបស់បងប្អូនមានភាពរលូនក៏ដូចជាទាន់រដូវកាលដើម្បីបង្កើនទិន្នផលរបស់កសិផលយើងឲ្យកាន់តែខ្ពង់ខ្ពស់ដើម្បីឲ្យជីវភាពគ្រួសាររបស់បងប្អូនកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃជាការពិតណាស់ថារាជរដ្ឋាភិបាលក្នុងពេលបច្ចុប្បន្ននេះបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងលើវិស័យកសិកម្មដោយចាត់ទុកថាវិស័យកសិកម្មគឺជាមុខព្រួញដ៏សំខាន់ក្នុងការកសាងនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិដើម្បីជំរុញឲ្យប្រជាពលរដ្ឋយើងមានឱកាសបានធ្វើស្រែចម្ការកាន់តែច្រើនរដូវកាលនោះរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានខិតខំប្រឹងប្រែងជាមួយនឹងស្ថាប័នពាក់ព័ន្ធដើម្បីកសាងនៅប្រព័ន្ធធារាសាស្ត្រតូចធំទូទាំងប្រជាជាតិកម្ពុជាដើម្បីនាំទឹកមកស្រោចស្រពស្រែចម្ការរបស់ប្រជាកសិករយើងឲ្យបានគ្រប់គ្រាន់ធ្វើយ៉ាងណាឲ្យប្រជាកសិករយើងធ្វើស្រែកាន់តែបានច្រើនដងក្នុងមួយឆ្នាំបង្កើននៅទិន្នផលកាន់តែខ្ពស់ហើយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ខិតខំផ្សព្វផ្សាយនៅគោលការណ៍ធ្វើស្រែចម្ការតាមរបៀបប្រព័ន្ធបព្វកម្មដំណាំស្រូវតាមគោលការណ៍ធម្មជាតិឲ្យបានច្រើនដល់ប្រជាពលរដ្ឋយើងដើម្បីបង្កើននៅទិន្នផលក៏ដូចជាគុណភាពស្រូវអង្ករយើងឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីសល់ពីការហូបចុកនៅក្នុងប្រទេសដើម្បីនាំចេញទៅក្រៅប្រទេសនិងលក់យកកម្រៃសម្រាប់ឧបត្ថម្ភក៏ដូចជាចូលរួមចំណែកក្នុងការកសាងប្រទេសជាតិរបស់យើងជាកសិករតំណាង24ខេត្តក្រុងខ្ញុំបាទធ្វើក្រុមសម្ដេចឪបានរៀបចំកន្លែងជូនហើយនៅខ្វះ4ខេត្តទៀតគឺសូមអញ្ជើញតំណាងប្រជាកសិករខេត្តក្រចេះខេត្តកណ្ដាលខេត្តបន្ទាយមានជ័យនិងក្រុងព្រះសីហនុលោកអាដាមអាបាលខេត្តលោកប្រធានមន្ត្រីកសិកម្មខេត្តទាំង4ដែលមានភារកិច្ចជើញបងប្អូនតំណាងប្រជាកសិករពីរូបផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាតិទីគោរពព្រះរាជពិធីច្រត់ព្រះនគរដែលប្រារព្ធធ្វើឡើងនៅក្នុងវេលាថ្ងៃនេះជាព្រះរាជប្រវេណីមួយដ៏សំខាន់ក្នុងបរ្ដាព្រះរាជពិធីទ្វារទសមាសប្រចាំឆ្នាំដើម្បីជាមង្គលមួយដ៏ប្រសើរដល់ប្រជារាស្ត្រខ្មែរដែលព្រះមហាក្សត្រគ្រប់ព្រះអង្គតែងដឹកនាំប្រជារាស្ត្រប្រារព្ធធ្វើតាំងពីបុរាណកាលមកដើម្បីជាមង្គលឧទ្ទិសដល់ការធ្វើស្រែចម្ការឲ្យបង្អុរទឹកភ្លៀងបរិបូរណ៍តាមរដូវកាលទទួលបានទិន្នផលខ្ពស់របស់ប្រជាកសិករយើងចាតទៅនេះខ្ញុំសូមចាជម្រាបជូននៅរបាយការណ៍សង្ខេបដែលផ្ដល់ដោយលោកយ៉ាត់កំហនជាមន្ត្រីអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីសមិទ្ធផលលើវិស័យកសិកម្មដែលក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រោមការដឹកនាំដោយភាពសកម្មមោះមុតបំផុតរបស់ឯកឧត្តមបណ្ឌិតច័ន្ទសរុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបានអនុវត្តតាមអនុសាសន៍ដ៏ថ្លៃថ្លាប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោ
ប្រមុខរាជរដ្ឋាភិបាលកម្ពុជាធ្វើឲ្យវិស័យកសិកម្មទទួលបានជោគជ័យដ៏ធំធេងនៅក្នុងរដូវវស្សាឆ្នាំ2009កន្លងមកពិតមែនតែមានភាពមិនប្រក្រតីនៃបាតុភូតធម្មជាតិដែលយើងជួបប្រទះចំនួន3លើកផ្ទួនគ្នាធ្វើឲ្យសន្ទូងពង្រោះទទួលរងផលប៉ះពាល់ជាង 20,000 ហិកតានិងខូចខាតជាង 46,000 ហិកតាក្នុងនោះស្ដារឡើងវិញបានជាង 10,000 ហិកតាក៏ស្ថានភាពផលិតកម្មកសិកម្មជារួមមានកម្រិតល្អទូទាំងប្រទេសយើងបានដាំដុះស្រូវរដូវវស្សាលើផ្ទៃដីសរុបជាង 2,330,000 ហិកតាដែលមានទិន្នផលជាមធ្យមចំនួន 2,620 គីឡូក្រាមក្នុង1ហិកតាដោយទទួលបរិមាណផលសរុបប្រមាណជាង 6 លានតោនរីឯស្រូវរដូវប្រាំងឆ្នាំ 2009-2010 អនុវត្តបានជាង 380,000 ហិកតាដែលមានទិន្នផលជាមធ្យម 4,120 គីឡូក្រាមក្នុង1ហិកតាដោយទទួលបានបរិមាណផលសរុបជាង 1,580,000 តោនសរុបមកទាំងរដូវវស្សានិងរដូវប្រាំងយើងអនុវត្តបានលើផ្ទៃដីសរុបជាង 2,710,000 ហិកតាដោយទទួលបានបរិមាណផលសរុបប្រមាណ 7,580,000 តោនស្រូវនិងទិន្នផលជាមធ្យមប្រចាំឆ្នាំ 2,830 គីឡូក្រាមក្នុង1ហិកតាកើនលើសឆ្នាំមុនដែលទទួលបានត្រឹមតែ 2,740 គីឡូក្រាមក្នុង1ហិកតាតែប៉ុណ្ណោះដូច្នេះតលយៈភាពស្បៀងយើងនៅសល់ស្រូវជាង 2,240,000 តោនអង្ករដែលគិតជាស្រូវជាង 3,500,000 តោនកើនលើសឆ្នាំមុនជាង 330,000 តោនស្រូវនិងខ្ពស់ជាងមធ្យមភាគ10ឆ្នាំកន្លងមកជាង 1,200,000 តោនអង្ករដែលនេះបង្ហាញនៅជោគជ័យដ៏ធំធេងបំផុតមួយរបស់វិស័យកសិកម្មនៃព្រះរាជាណាចក្រកម្ពុជាយើងក្រោមការដឹកនាំចង្អុលបង្ហាញប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំមុនយើងទទួលបានបរិមាណផលស្រូវជាង 7,170,000 តោនស្រូវដែលយើងបានចាត់ទុកថាជាបរិមាណផលមានលក្ខណៈជាប្រវត្តិសាស្ត្រដោយឡែកផលិតកម្មស្រូវតាមគោលការណ៍ធម្មជាតិក៏មានការកើនឡើងគួរឲ្យកត់សម្គាល់ផងដែរដោយមានផ្ទៃដីអនុវត្តសរុបជាង 58,000 ហិកតាជាមួយនឹងទិន្នផលជាមធ្យម 3,530 គីឡូក្រាមក្នុង1ហិកតានិងមានប្រជាកសិករអនុវត្តបច្ចេកទេសប្រពលវប្បកម្មដំណាំស្រូវតាមគោលការណ៍ធម្មជាតិជាង 140,000 គ្រួសារចំពោះដំណាំរួមផ្សំនិងដំណាំឧស្សាហកម្មសំខាន់ៗក៏មានការកើនឡើងលើសឆ្នាំមុនផងដែរជារួមឈានមកដល់ពេលបច្ចុប្បន្ននេះការងារបង្កបង្កើនផលឆ្នាំ 2009-2010 ទទួលបានផលយ៉ាងល្អប្រសើរគួរជាទីមោទនៈទូរទស្សនិកជនជាទីមេត្រីវិស័យកសិកម្មពឹងសំខាន់បំផុតទៅលើទឹកនៅក្នុងរដូវវស្សាម្ដងប្រជាកសិករតែងរួសរាន់ភ្ជួររាស់ដីដើម្បីប្រកបរបរកសិកម្មរបស់ខ្លួនដូចជាដាំស្រូវដាំដំណាំរួមផ្សំផ្សេងជាដើមដែលសម្រាប់ដំណាំផ្សេងនៅក្នុងប្រទេសកម្ពុជាយើងមានជាដូចជាដំណាំអចិន្ត្រៃយ៍ដូចជាកៅស៊ូស្វាយចន្ទីដំណាំឈើហូបផ្លែផ្សេងនិងចំការឡាក់កំពុងមានការរីកចម្រើនជាបន្តបន្ទាប់ជាលក្ខណៈគ្រួសារនិងជាលក្ខណៈវិនិយោគខ្នាតតូចមធ្យមនិងធំគួរកត់សម្គាល់ថាមកដល់ឆ្នាំ 2009 ផ្ទៃដីដាំដុះកៅស៊ូទូទាំងប្រទេសមានចំនួន 129,920 ហិកតាគឺកើនឡើង 20.4% បានប្រៀបធៀបទៅនឹងឆ្នាំ 2008 ឬស្មើនឹង 86.61% នៃផែនការយុទ្ធសាស្ត្រឆ្នាំ 2015 គឺ 150,000 ហិកតាក្នុងនោះការអភិវឌ្ឍវិស័យកៅស៊ូគ្រួសារមានការវិវត្តតាមសន្ទុះមួយគួរឲ្យចាប់អារម្មណ៍ដែលបច្ចុប្បន្ននេះមានផ្ទៃដីជាង 60,000 ហិកតា